ឆ្លងចរន្តអគ្គិសនីបណ្ដាលឲ្យឆេះផ្ទះពលរដ្ឋអស់ជាច្រើនខ្នងនៅស្រុកឆ្លូងសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកូដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យករណីឆ្លងចរន្តអគ្គិសនីបណ្ដាលឲ្យឆេះផ្ទះរបស់ប្រជាពលរដ្ឋនៅស្រុកឆ្លូងអស់ផ្ទះឈើ3ខ្នងដែលនៅក្បែរគ្នាក្នុងភូមិឆ្មៃឃុំឆ្លូងស្រុកឆ្លូងខេត្តក្រចេះហេតុការណ៍នេះកាលពីរសៀលថ្ងៃទី19ខែកុម្ភៈឆ្នាំ2020ក្រៅពីមានផ្ទះឈើធំៗ3ខ្នងបានរងការឆេះម៉ត់ក្រៅពីនោះអគិភ័យក៏បានឆេះរាលដាលដល់ជញ្ជាំងផ្ទះ2ខ្នងទៀតដែលនៅក្បែរនោះផងដែរតែត្រូវរថយន្តពន្លត់អគិភ័យរបស់ស្នងការដ្ឋាននិងអធិការដ្ឋានចេញជួយបាញ់ពន្លត់និងទប់ស្កាត់ទាន់ពេលវេលាបើតាមលោកឧត្តមស្នេយត្រីច្រឹងផូលីស្នងការរងនិងលោកវិរៈស្នេយឯកឆុងតូរ៉ាន់និងអធិការនគរបាលស្រុកឆ្លូងបានដឹកនាំរថយន្តពន្លត់អគិភ័យខេត្តនិងស្រុកជួយអន្តរាគមន៍ដោយប្រើប្រាស់ទឹកអស់ជាច្រើនឡាននគរបាលបានកំណត់ជាជំហានដំបូងថាគ្រោះអគិភ័យនេះគឺផ្ដើមដោយសារផ្ទុះសេចរន្តអគិសនីខណៈមានលំនៅឋានខ្លះត្រូវបានចាក់សោដោយម្ចាស់ផ្ទះមិននៅអគិភ័យនេះមិនបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សនោះទេគឺមានតែសម្ភារៈរបស់របរប្រើប្រាស់និងលុយកាក់ចំនួនជាច្រើនម៉ឺនដុល្លារត្រូវបានបាត់បង់ក្នុងហេតុការណ៍កំណាចមួយនេះសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកូដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ